ងពេលនេះដល់រកឡើងហត់ស្គាល់ឬអត់ផ្ទះជាប់គ្នានឹងពីញោះលេងមិនបានសន្តែរងហងលូតមកកាប់ចានកើតឆ្នាំខ្លាមែនកាច់ម្លេះក៏លៀនលីមិនបានញ៉ាំងជិនខាងសងខ្លាំងស្រឡាញ់មួយស្មើតំបើខ្លាំងស្រឡាញ់គ្នាមួយស្មើចូលចិនណាស្រីណាមកត្រាត់បើត្រាត់បើស្រឡាញ់គ្នាតំខ្លាំងស្រឡាញ់មួយស្មើតំបើខ្លាំងស្រឡាញ់គ្នាមួយស្មើចូលចិនណាស្រីណាជីមិនកើជីមិនកើស្រឡាញ់គ្នាតំទាំងជាប់គ្នាស្រឡាញ់គ្នាល្អទេទុំនេះដូចគ្នាយូរហើយទាំងជាប់គ្នាស្គាល់ចិនគ្នាស្រាប់ហើយមិនខ្វាច់ឆ្លើយថាណូស្រឡាញ់ស្រីឆ្នាំដូចអូនចារឹកហើយហើយដូចអូនចង់ឲ្យគល់ណៃជើងស្រឡូនកុំបំមាត់មេដងសើចស៊ីកុំកាច់រឹងកាច់រៀងពេកតា baby ឡើងមកទៅមុំ lady បងជូនអូនទៅផ្សារញ៉ាំមីពីអ្នកមកពេលដល់